អ្នកនាងប្រកាសជាបានឃើញប័ណ្ណរបស់បងអូនទេពិសិដ្ឋលើផេសនេះហើយមែនអត់ឥឡូវនេះយើងមកធ្វើការរីមិចទាំងអស់គ្នាយើងធ្វើប័ណ្ណនេះទៅជា Afro House Remix ទាំងអស់គ្នា Let's go So we got the vocal Yeah We got an ambient bass. Drum and hi-hat. With a shaker. African drum percussion. A Cambodian instrument called Ronit. ឃើញអ្នកនាងបន្តពីខ្ញុំបានបង្ហាញ element នៅក្នុងបទនឹងឲ្យអ្នកនាងនេះហើយឥឡូវយើងចូលមកស្ដាប់ទាំងអស់គ្នា Let's go បងប្អូនអ្នកនាងចង់ស្ដាប់បទនេះបងប្អូនអ្នកនាងស្រឡាញ់បទនេះអ្នកនាងអាចទៅស្វែងរកនៅក្នុង YouTube បាននៅ YouTube របស់ខ្ញុំគឺឈ្មោះ Dentronic ហើយមានចំណងជើងថាទេពិសិដ្ឋ Love Test Remix Afro House Thank you guys for watching hope to see you next time